ធម្មសការចំពោះកណ្ណាគុណចាស់បាននិមន្តគុំក្នុងទីនេះដោយសេចក្តីគោរពកោតក្រែងនិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្រប់គ្នាណាដែលមានវត្តមានចូលរួមក្នុងពិធីបុណ្យណាអស់អស់ឮប៉ុណ្ណឹងអាហ្នឹងក្នុងវិធីបុណ្យតកណានុបទាននិងបច្ច័យ4ជាកិច្ចតបស្នងសងគុណដល់លោកឪពុកទុយសានអញ្ចឹងឯងញោមណានិងអ្នកម្ដាយសឹមរំនឹងដល់ក៏ដល់ក៏មិនដល់មិនដឹងធ្វើម៉េចប៉ុន្តែតាមពុទ្ធសាសនាថាឲ្យធ្វើអញ្ចឹងទៅបានដល់ហើយធ្វើអញ្ចឹងធ្វើម៉េចធ្វើអញ្ចឹងនឹងថាមុនលោកមកឬក៏អ្នកមានសិលមកយើងប្រគេននៅចង្ហាន់នៅទេយ្យធម៌ទេយ្យវត្ថុហ្នឹងប្រគេនដល់អ្នកមានសិលអញ្ចឹងទៅយើងទៅទឹះអញ្ចឹងហ៎ណាទឹះចេះទឹះអត់ញោមអឺញោមអ្នកបតជីទាំងអស់ហ្នឹងហ្នឹងហើយជុំគ្នាចេះទឹះនៅចេះហើយមកចេះហើយដាប់ធររាល់ថ្ងៃហើយហ្នឹងហើយទឹះទៅដល់មិនដល់ទៅតាមអំណាចរបស់កម្មសត្វខ្លះហ្នឹងទឹះអត់ដល់ទេញោមអ្នកខ្លះស្លាប់ហើយកើតភ្លាមហ្នឹងញោមកើតភ្លាមព្រឹកមកមកអញ្ចឹងយើងអត់ដឹងទេមិនដឹងទៅទឹកទៅណាអីណីក៏យើងវាបានដឹងអញ្ចឹងពឹងទៅលើបន់នឹងហើយទឹះទៅនឹងដល់បបការីជនជាងការពុកម្ដាយយើងក៏ស្លាប់រាប់សិបឆ្នាំសួរទៅកើតណាបាត់ទៅណាញោមណាកាលទៅអ្នកខ្លះខែកានបិណ្ឌខែចូលឆ្នាំឬអត់ឃ្លានមិនឯញោមមានសម្គាល់យ៉ាងអត់យ៉ាងណាហើយកាន់បិណ្ឌខែចូលឆ្នាំឬអត់ឃ្លានមិនទេហើយគាត់និយាយថាសរសៃគេអត់ទឹះឲ្យអញហើយមើលទៅបានអត់ឃ្លានសោះអញ្ចឹងនឹងបិទយើងសប្បាយចិត្តបាយចិត្តទៅម្យ៉ាងខែហ្នឹងវាសបោមហោមហោបច្រើននឹងមហោបតិចមួយណាឃ្លានជាងញោមមហោបតិចហ្នឹងឃើញឃ្លានបដ ாய் ដល់តែមហោបច្រើនទៅបីឆ្ងាញ់យ៉ាងម៉េចក៏ដោយដល់ច្រើនពេកអត់ឃ្លានមែនអត់ញោមអញ្ចឹងបានថាពេលខ្លះមនុស្សយើងសបោមិនសូវឲ្យតម្លៃទេដល់តិចតាំងដដែលគ្នាអានឹងដូចថាការដែលមានមិនព្រមឲ្យតម្លៃដល់តែពេលអត់មានបានចាប់ផ្ដើមចាប់ផ្ដើមឲ្យតម្លៃអញ្ចឹងបានគេថារបស់ដែលមានតម្លៃគឺរបស់ណាដែលវាតិចរបស់ណាដែលតិចគឺមានតម្លៃណាស់អានឹងដូចជាឪពុកម្ដាយឪពុកម្ដាយសម្រាប់មនុស្សយើងម្នាក់មានប្រមាណញោមញោមមានឪពុកម្ដាយប្រមាណតែ2នាក់ឪពុកម្ដាយអញ្ចឹងច្រើនឬក៏តិចតិចណាតិចណាបើសិនជាមានឪពុកម្ដាយ10មិនសូវភ័យញោមណាប៉ុន្តែមានតែ1មានតែ2អីចឹងទៅតែអញ្ចឹងឪពុកម្ដាយមានតម្លៃអត់
មានប៉ុន្តែកូនខ្លះគេមិនសូវឲ្យតម្លៃទេដល់តែពេលអស់ពីគាត់ទៅបានឡើងថ្លៃមកម៉ែនឹងការនៅរស់ហ្នឹងមិនសូវជាឲ្យតម្លៃហើយមនុស្សយើងវាចូលចិត្តអញ្ចឹងការនៅរស់មិនដែលសរសើរគុណគ្នាទេមិនសូវលើកតម្កើងឲ្យតម្លៃសរសើរថាគុណសម្បត្តិអញ្ចេះគុណសម្បត្តិអញ្ចឹងមិនសូវឲ្យតម្លៃទេច្រើនតែនិយាយពីគ្នាមិនល្អណែដូចថាអញឃើញធ្វើបន់ហ្នឹងក៏ប៉ុន្តែដល់ផ្ទះវិញហ្នឹងហូដល់ហើយដីនោះអាក្រក់អីយ៉ាងហ្នឹងណាគាត់ដឹងរឿងហ្នឹងណាណែមនុស្សយើងចូលចិត្តដឹងរឿងគេអត់ញោមអ្នកខ្លះមិនចូលចិត្តអ្នកខ្លះចូលចិត្តមកញោមមានអើតមើលតាមប្អួយទៀតណាអើតមើលតាមរបងវាមិនឆ្លោះគ្នាដល់ណាហើយអីយ៉ាងទៅហ្នឹងហើយចូលចិត្តអ្វីដែលមិនល្អហ្នឹងចូលចិត្តនិយាយពីគេណាហើយយើងមើលតែពេលងាប់ទៅណាអូនិយាយពីសរសើរសារគាត់នឹងល្អណាស់នៅរស់ល្អអញ្ចេះនៅរស់ល្អអញ្ចោះសរសើរណាស់ពិសេសអាពេលគេបូជាមុនបូជាគេធ្វើម៉េចគេអានប្រវត្តិរូបអូចេះតាំងពីក្មេងមកល្អណាស់មិនដែលធ្វើអំពើអាក្រក់ក្នុងភូមិក្នុងស្រុកអីទេជាមនុស្សល្អចូលចិត្តរាប់អានញាតិមិត្តអាពេលនៅរស់និយាយហុយមិនសូវឲ្យតម្លៃទេអញ្ចឹងយើងកុំឲ្យតលតែបាត់បង់ហើយបានយើងឲ្យតម្លៃត្រូវតែយើងយកចិត្តទុកដាក់តន់នៅមានជីវិតបានជាបុរាណលោកថាធ្វើបន់ឲ្យតន់ខែភ្លឺញោមបានកើតហ្នឹងឯហ្នឹងអូកាលពីកើតខែអើតលឹមលឹមហ្នឹងញោមអើហ្នឹងអញ្ចឹងវាខែខ្នៅទៅតាមរដូវប៉ុន្តែអ្វីដែលសំដៅទៅលើភ្លឺក្នុងទីនេះគឺមេត្តាបិតានៅមានជីវិតកូនចៅលើដែរមកតែស្ដាប់តែម៉ែឪប៉ុន្តែកូនគេលើណាហ្នឹងហើយម៉ែនិយាយច្រើនដែរប៉ុន្តែមិនដឹងគេជឿអត់រឿងកូនហើយនឹងម៉ែឪណានិយាយសឹងតែគ្រប់រោងសង្ឃរាល់ថ្ងៃដល់ញ៉ៃរាល់ថ្ងៃទៅវាចង់អស់អីញ៉ៃញ៉ៃរឿងកូនណាណាញ៉ៃរឿងកូននឹងងាយទេឲ្យតែកូននឹងដឹងគឺអត់ចេះក្រទេឲ្យតែកូននឹងស្គាល់គុណច្បាស់ពិតប្រកបកូននឹងដឹងតែអត់ក្រហ្មងជាតិនឹងជឿអត់ញោមឲ្យតែច្បាស់គុណម៉ែឪតនីឲ្យទៅថាមិនមានទៀតណាទៅរស់រឿងលោកដល់វត្តក៏បានដែរឲ្យតែច្បាស់គុណម៉ែឪហើយវានៅស្ទាក់ស្ទើរស្ទាក់ស្ទើរទេគឺអត់ទេអត់ទៅមុខទេស្ទាក់ស្ទើរហ្មងឯងវាមិនទាន់មានមិនទាន់ធូរមិនទាន់សល់លុយហើយកាលបានសល់ទៅលោកឲ្យចាំឲ្យគាត់អស់ទៅបានសល់ហើយយ៉ាងម៉េចណាចឹងគឺឲ្យតែច្បាស់ជាមួយគាត់ណាគឺអត់ទេសល់ហ្មងឲ្យតែច្បាស់គុណម៉ែឪហ្នឹងគឺថាដាក់ចុះដោះឡើងហ្មងយល់ពាក្យហ្នឹងអត់ញោមឲ្យតែច្បាស់ប៉ុន្តែកូនពាក្យច្រើនអត់សូវច្បាស់ដូចស្ទើស្ទើដូចជាមិនច្បាស់មិនច្បាស់យ៉ាងម៉េចគឺហេឯង
វាមិនទាន់មានទាន់រឹងដៃរឹងជើងទាន់មានផ្ទះនៅអញ្ចឹងឆីគាត់ថែមអាថែមអញ្ចឹងទៀតតាមពិតងាយសោះឲ្យតែយើងច្បាស់មង្គលច្បាស់យ៉ាងម៉េចច្បាស់ថាព្រះអង្គសម្ដែងថាបើយើងដាំអីបានផលនឹងដាំខ្នោបានអីញោមទៅបើដាំស្វាយទៅទៅបើដាំដូងជួយបើដាំបដូលពេជ្រយើងចេញបដូលពេជ្រហ្នឹងវាអត់ប្រវាក់យល់ទេធម៌ក្នុងពុទ្ធសាសនាគឺថាធ្វើអីបានបាននឹងឥឡូវសាកមើលជេរគាត់3ថ្ងៃមិនជួបរឿងឥឡូវញោមសាកចង់ដឹងមើលបចោលម៉ែបន្តិចចេញទៅក្រៅបើមិនឡានបុកក៏បុកឡាននេះនិយាយចឹងហ្មងអត់វាបាបឲ្យផលចឹងហ្មងប៉ុន្តែនេះដូចក្នុងថ្ងៃហ្នឹងចឹងកូនបើកូនគិតឆ្លាតទៅញោមជាថ្ងៃដែលលើកមុខលើកមាត់ម៉ែម៉ែឪមែនអត់ញោមថ្ងៃហ្នឹងតែសាននិយាយរមមានមុខមានមាត់អត់មានបើកូនចេះបរហាញមុខបរហាញមាត់ប្រាប់គេម៉ែខ្ញុំល្អចេះម៉ែខ្ញុំឪខ្ញុំល្អយ៉ាងនេះបរហាញមុខបរហាញមាត់ឲ្យគាត់មានមុខមាត់កិត្តិយសកូនហ្នឹងអត់យូរទេនឹងឡើងស្អាតនិយាយចឹងមកចំចំមកមិនខិតឈៀងឡើងប្រាក់ខែឡើងមុខឡើងមាត់ចឹងទៅព្រោះតែការណាលើកមុខលើកមកគាត់យើងដឹងបានដែរអញ្ចឹងពាក្យព្រះថាធ្វើអីបាននឹងត្រូវអត់ញោមត្រូវហើយសាកមើលទៅតែខ្ចីលុយក៏អត់សងហ៎យ៉ាងម៉េចញោមតែគេខ្ចីវិញក៏អត់សងដែរអានឹងអញ្ចឹងហ្មងវាច្បាស់អញ្ចឹងញោមហើយបើកូនណាជូនក៏អាវម៉ែឪថាសបោក៏អាវប្រើមកជាតិនឹងជឿអត់ញោមនេះទៅជឿស្ទើស្ទើញោមលើច្បាស់ដូចថ្មហើយញោមជួយច្បាស់គ្នាមើលឃើញណាហើយបើកូនណាមាត់ធំមាត់តូចទៅឯណាគេស្ដីឲ្យដែរជួបតែមាត់ធំមាត់តូចហ្នឹងឯងស្គាល់មាត់ធំអត់អីទៅប៉ុន្មានហើយញោមហ្នឹងញោមណាមាត់គេកំហោគេសំឡុតអីចឹងណាអាហ្នឹងចឹងវាអត់មានណាធ្វើឲ្យយើងទេគឺយើងខ្លួនខ្លួនឯងអាហ្នឹងចឹងញោមហើយបើកូនណាប្រកែណាប្រកែយកចិត្តណាហើយធ្វើឲ្យឪពុកម្ដាយសប្បាយចិត្តណាកូនហ្នឹងជួបតែរឿងសប្បាយសប្បាយទេញោមជួបតែរឿងសប្បាយសប្បាយហើយបើកូនណាឥឡូវនិយាយពីបច្ច័យ4ហ្មងបើកូនណាអាសាជូនក្អៅម៉ែឪកូននោះនឹងសបោសម្លៀកបំពាក់ប្រាប្រាស់ brand brand ហ្មងអមស្គាល់ brand ហ្នឹងយោស្គាល់តែប្រែតអីចឹងទៅហើយចាស់ចាស់មកលឺតែប៉ុនមិនទៅអញ្ចឹងហ្នឹងហើយអាហ្នឹងចឹងមានកូនមួយនោះគាត់បានក្អៅគាត់ជូនទៅឪគាត់ដែរពីគាត់សបោដល់ក្អៅសបោដល់ក្អៅប្រើមិនអស់ទេណាហើយកូនមួយទៀតហ្នឹងចូលចិត្តជូនស្បែកជើងសបោដល់ស្បែកជើងហ្នឹងហើយកូនផ្សេងទៀតនោះគេជូនកាបូសបោដល់កាបូសបានកាបូសកូនជូនទៅទិញខ្លួនឯងយកកាបូសហ្នឹងលើញោមក
កបោកនឹងគេជូនឬក៏ទិញខ្លួនឯងនឹងໃສទៅវត្តឲ្យគេលក់តាមវត្តហ្នឹងយោយើងយងយើងយងអូទិញឲ្យតថ្លៃគេអាហ្នឹងកូនណាឆ្លាតណាទិញឲ្យគាត់ណាតិចទៀតប្តីទិញឲ្យស្អាតហ្មងអានេះថ្មមិនមែនប្រម៉ូសិនឲ្យញាតញោមទេប៉ុន្តែយើងពិចារណាមើលព្រះអង្គសម្ដែងថាធ្វើអីបានបាននឹងហើយសាកមើលទៅសាកមើលដោយថាកំណាញ់ជាមួយគាត់បានអីលាក់មិនហ៊ានឲ្យម៉ែដឹងមិនហ៊ានឲ្យម៉ែឃើញខ្លាចម៉ែសុំអត់យូរទេគេលាក់លៀមរហូតតាមសួរប្តីលាក់អីក៏មិនដឹងដែរប្តីលាក់អីយំលាក់ស្រីយើងដែរហ្នឹងអញ្ចឹងតែលាក់គឺចេញមកលាក់ចុះបរហាយនេះចុះអត់ទេចង់និយាយថាក្នុងនៃអាក្រក់តែធ្វើអាក្រក់ចេញមកអាក្រក់មានកូនមួយនោះយំបានត្រីបានអីមកកាលសម័យពីដើមណាម៉ែនិយាយរឿងរឿងដើមគេព្រោះថ្ងៃនិយាយដើមគេទេម៉ែដឹងស្អីទេត្រាវរាល់ថ្ងៃដែរហ្នឹងណានិយាយដើមគេតិចចុះនិយាយពីយាយមួយនោះម៉ាយកអំណោយទៅចែកយកអំណោយទៅចែកទៅញោមមកឡើងចូលទៅផ្ទះគាត់ខ្ទមញោមចូលយើងចង់ដាច់ផ្ងាញោមស្គាល់ដាច់ផ្ងាដែរអាម៉េចទៅញោមមែនទៀតទេវាក្លិនហ្មងញោមចូលទៅចុះជុះនឹងអីនឹងម៉ូតលាមួកនៅនឹងហើយថែមទាំងអាសម៉ោចវារូមទៀតរូមមនុស្សញោមទាំងរស់ហើយឃ្លាននោះឃ្លានហើយអត់ព្រមទៅណាទៀតនៅឃ្លានហ្នឹងយាយអស់ចឹងចុះហើយស្គមហើយដេកនឹងគ្មានណាលើកទេហើយសួរថាមានកូនអត់ថាមានកូនស្រីទៀតហើយមានចៅទេថាមានចៅនឹងបលែងមានដឹងអីទេទុកគាត់ចោលម៉ោង2ដល់អត់ទាន់បានបាយយងពី10 71ហើយអាទៅនឹងឆាន់ហើយបានទៅដល់មិនទាន់បានបាយណាសួរកូនកូននោះថាទៅណាបាត់វិទ្យាដោស៊ីណាស៊ីឈ្នួលគេជ្រូតស្រូវជ្រូតអីចឹងទៅហើយក៏ជូនអីវ៉ាន់គាត់ចឹងទៅសួរដើមតមទៅថាពីក្មេងគាត់កំណាញ់ម៉ែឪណាបានស្អីស្អីលាក់មិនដែរឲ្យម៉ែទេលាក់លៀមមិនដែរឲ្យក៏បានចាប់ត្រីពីណាមកបានពីស្រែចឹងអូគ្មានប្រាប់មានយកជូនម៉ែទៅលាក់ទៀតសួរថាអត់ទេឥឡូវដល់ពួកគាត់ចាស់អញ្ចឹងវិញសមអត់យល់អូសមហ្នឹងធ្វើម៉េចនេះខ្វះខាតហើយជាមើលកូនគាត់តទៀតហ្នឹងវាតពូជពូជល្អឲ្យល្អចឹងទៅពូជមិនល្អក៏ទៅតាមហ្នឹងចឹងទៅអាហ្នឹងចឹងណាហើយជូនក្អៅបានក្អៅហើយបើជូនអាហារវិញថាសបោអាហារបរិភោគទៅណាមិនចេះដាច់បាយទេជឿអត់ញោមទៅទៅសួររហូតមកថ្ងៃនេះអត់ទេអីសួរទៅអត់ធុញទេញោមវិញអាទេហ្នឹងដូចថាកូននឹងអាសាជូនបាយទឹកនំចំណីផ្លែឈើអីគាត់ណាទៅទីណាកន្លែងណាគេដាច់បាយគាត់នឹងអត់ដាច់ទេសម័យប៉ុលពតអីចឹងណាគេងាប់អស់គេខ្វះឯងនេះហូបមកភាសាតែប៉ុនហ្នឹងញោមជឿថាបើកុំតែប៉ុនមានញោមងាប់អស់ហ្នឹងញោម
ម័យនោះសោះសម័យអត់បាយទេតាមអាត្មាឮមកដែលជួបឬក៏សម័យនោះអាត្មាងាប់ក៏មិនដឹងបានមកកើតាមក្រោយវាអាហារវាមិនសូវមានប៉ុន្តែអ្នកខ្លះសបោហើយក៏បានជូនយាទយោមសម័យសពថ្ងៃហ្នឹងធ្វើទៅអត់ខុសទេជូនអាហារបាយទឹកដល់ឪពុកម្ដាយទៅគឺទៅទីណាកន្លែងណាមិនចេះខ្វះហូបនៅផ្ទះក៏សបោទៅក្រៅក៏សបោដែរអ្នកខ្លះរកពេលទៅហូបម្បានណាគេហៅទៅហូបហើយមកហូបវាមិនអស់ចិត្តទៅផឹកទៀតវាធ្ងន់តែរឿងផឹកហ្នឹងត្រឹមទៅមកហូបវាមិនអីទេណែវល់គេហៅហើយមិនបាច់ចងដៃអីទេដល់អត់ចងគេមើលមុខទៀតហៅអត់ចងហ្នឹងអត់ចងមែនគឺខឹងបាត់ហើយណែរាប់អានទេមិត្តភក្តិទេមិនបាច់ចងដៃក៏បានទៅបង្ហាញតែមុខគេទៅយកខ្ញុំហ៎ហើយដល់ទៅអត់ចងដៃអត់គួរសមថ្ងៃក្រោយឈប់ហៅបាត់ហើយហើយគួរសមក៏គួរសមមែនតែនអានេះហើយមួយទៀតអានឹងមកនិយាយពីគុណណាហើយញាតិញោមចាំពិសោធន៍មើលតើទី3បច្ច័យទី3ឯងញោមចៃទី1សំលៀកបំពាក់ហើយគេហៅថាចៃវរៈបច្ច័យបច្ច័យទី2គឺតែគេមិនហ្នឹងបណ្ណបាតមិនអញ្ចឹងហ៎ញោមប្រងថ្ងៃហូបបាយអត់ស្គាល់បច្ច័យអត់អូញាតិញោមខ្លះមិនទាន់ស្គាល់ទេណាឥឡូវអាត្មាប្រាប់ម្ដងទៀតបច្ច័យទី1ចៃវរៈបច្ច័យគឺសំលៀកបំពាក់ស្គាល់នៅញោមណែបច្ច័យ4ហ្នឹងទី2គឺចង្ហាន់បិណ្ឌបាតអាហារបាយទឹករាល់ថ្ងៃហ្នឹងហូបអត់រាល់ថ្ងៃហ្នឹងចាំបាច់អត់មួយខែហូបម្ដងអីមិនអត់ទេថ្ងៃ3ពេលចង់រកខ្យល់ផងនិយាយយើងខ្លះហ្នឹងទឹកនោមផ្អែមហ្នឹងតិចបាយតិចបាយបាយឈើនពេកអង្កើតតិចពេកវិញ្ញោសាច់បាក់ណាអឺគេទៅសពថ្ងៃហ្នឹងដឹងវាជំងឺហ្នឹងវាច្រើនមុខច្រើនម៉ូតហើយដល់អាកូវីដហ្នឹងមកផ្អើលវិញភពលោកអានេះចូលមកកោហ្មងណាកូវីដគេហ្នឹងណាមកហ្នឹងផ្អើលគេផ្អើលឯងដួលក្រុមហ៊ុនអស់យ៉ាងនេះគេទៅអាហ្នឹងនឹងកសាករបស់មើលទេបើតាមទំនាយរបស់ព្រះហ្នឹងញោមតិចទៀតទៅវាសបោរឿងផ្លែកផ្លែកជាងហ្នឹងទៀតជឿអត់សើជឿហ្នឹងមិនបាច់ធ្វើអីទេហ្នឹងវាទៅអញ្ចឹងបើតាមពុទ្ធទំនាយគឺទៅអញ្ចឹងគឺពីមួយសតវត្សពីមួយសតវត្សទៅនឹងរឿងផ្លែកកាន់តែច្រើនដល់អាចុងក្រោយញោមសាហាវជាងនឹងទៀតអាម៉ែនិយាយប្រភ័យឲ្យចុះបាទនិយាយឲ្យដឹងមិនប្រភ័យទេប៉ុន្តែញាតិញោមហើយជាមិនជួបទេអាចុងក្រោយគឺមនុស្សជួបគ្នាកាប់គ្នាមកអានឹងសម័យគេហៅថាម៉េចសម័យមនុស្សពាក់ប្រអោងឡើងតាមត្រង់ធ្លាប់លឺចាស់ចាស់និយាយអត់នេះអាត្មាឃើញក្នុងកាពីមកអត់មានលឺហ៎លឺដែរហ្នឹងហើយគឺសម័យនោះពីនោះចាប់តាពីអស់ពីពុទ្ធសាសនាទៅគឺចាប់ដែរអាជំងឺក៏រាតត្បាតសាហាវទាំងមនុស្សក៏សាហាវដែររាល់ថ្ងៃនៅស្គាល់គ្នាណាយងតិចទៀតអត់ស្គាល់ទេបងប្អូនឯងឥឡូវនៅស្គាល់ខ្លះទេពីដើមផ្ទះអត់មានរបងទេណាយងមែនអត់
ចុះឡើងមួយម៉ែត្រក៏បានមួយតឹកក៏បានឥឡូវនេះចាប់ដើមណាហើយបងប្អូនឯងអត់ស្គាល់បងប្អូនទៀតតែមិនស្រួលនឹងឆ្លោះគ្នាហើយឥឡូវនឹងវាធ្ងន់ធ្ងរមួយរឿងនោះបងប្អូនសហការគ្នាប្តឹងម៉ែចេញពីផ្ទះអីលោយរបស់គេចេះរត់នៅឃើញណាតែឯងចេញពីណាមកហ្នឹងអាហ្នឹងគេសាហាវគេចង់ខ្លាំងហើយចាំមើលគង់ដឹងទេខ្លាំងចឹងចឹងម៉ែឪនឹងញោមដូចភ្លើងចេះថែបានប្រយោជន៍តែមិនចេះថែចេះហើយអាហ្នឹងហ្នឹងគាត់ប្រាប់អញ្ចឹងសម័យចុងក្រោយសម័យដែលមនុស្សពាក់ប្រអងឡើងដើមត្រប់ហ្នឹងសម័យនោះឲ្យទៅឃើញមុខគ្នាគឺកាប់សម្លាប់កាប់សម្លាប់ហ្មងហើយបើចង់រស់មានតែរត់ចូលព្រៃទេអាហ្នឹងរួចខ្លួនហើយខ្មែរប្រាប់ទៅហើយតែឥឡូវអាកូវីដនេះវាមិនអីទេកូវីដគេញោមម៉ាខ្លាចកាមេរីដែរហ្នឹងកូវីដនៅអាចរត់បានអាហ្នឹងចេះប្រយ័ត្នប្រយែងទៅធ្វើម៉េចទេវាបើគិតទៅសម័យពីដើមមិនមានទេជំងឺផ្លែផ្លែសម័យឥឡូវដោយសារអីមនុស្សយើងនឹងវាលោភលន់ពេកពីមួយឆ្នាំទៅមួយឆ្នាំពីមួយទស្សវត្សទៅមួយទស្សវត្សលោភៈលោភលន់កាន់តែខ្លាំងទោសៈខឹងក្រោធកាន់តែសាហាវយល់អត់ញោមអញ្ចឹងទៅធម្មជាតិនឹងក៏វិចការយើងដែរក្តៅអត់រាល់ថ្ងៃនឹងដៅណាស់ទាំងហាលទុំឈ្នះទេធ្វើម៉េចទេតែឡើយនិយាយវាធរឯនេះវិញទៅបានទៅណាបែកវែងឆ្ងាយបត់ចុះបត់ឡើងដូចស្ទឹងបត់តជីនេះទៅហើយឥឡូវចៃទី2គឺចង្ហាន់បណ្ឌបាតឬអាហារបាយទឹកទី3គឺសេនាសនៈញាតិញោមរាល់ថ្ងៃមានសេនាសនៈអត់មានអត់ញោមស្អីគេមិនវិឡាយទេទេធម្មតាចាំបាច់អត់រាល់ថ្ងៃហ្នឹងអ្នកខ្លះអត់មានទេណាញោមអត់តាន់មានផ្ទះនៅទេអ្នកខ្លះខ្វះអីញោមខ្វះបន់មនុស្សយើងតែខ្វះបន់គឺអត់ទេញោមស្អីក៏អត់ដែរណាអញ្ចឹងញាតិញោមមានបន់អត់បើមានបន់ញាតិញោមត្រូវតែបន្តបន់បើកូនណាធ្វើផ្ទះជូនញោមញោមអអត់ចង់បានអត់ទេមចង់បានតែគេឲ្យយកមិនចឹងឯងញោមហេតុអីពោះខ្លាចកូនវាអត់ផ្ទះអ្នកខ្លះម៉ែគេថាអើទៅទៅខ្ទមឲ្យអញតិចមកធ្វើខ្ទមឲ្យមែនអីក៏ចិត្តបានម៉េះបើម៉ែសុំខ្ទមតូចមួយនៅកូនធ្វើឲ្យអត់កុំធ្វើខ្ទមអីញោមធ្វើឲ្យធំមកទៅអត់ក្រទេជឿទៅលោកទៅហ្នឹងធ្វើផ្ទះជូនម៉ែឪញោមជាតិនឹងញោមមិនខ្វះផ្ទះនៅនិយាយអញ្ចឹងហ្មងអាហ្នឹងអានិសង្ឃផ្ទាល់អត់គិតរឿងជាក្រោយទេជាក្រោយដឹងតែសបោហ្នឹងដឹងផលហ្នឹងវាធំធេងណាស់ប៉ុន្តែជាតិហ្នឹងវាត្រូវឲ្យផលមានម្នាក់នោះហេមហាមនិយាយដើមវាទៀតហ៎អត់ទេលក់ដីបាន 5-6,000 កន្លោះណាហំប្រឹងទៅរោផ្ទះរោអីនោះ
ខ្សែផ្សំជប់ឡើងជប់ឡើងទៅទិញផ្ទះបាន 90,000 គាត់បើបើគេណាហើយជពាក់គេទេមិនមែននេះទេទិញជពាក់គេទេបងលួហើយដល់ទិញទៅចេះតែប្រឹងរោប្រឹងអីចឹងទៅហើយដល់នឹកឃើញទៅលោកប្រាប់ទៅប្រឹងធ្វើបន់ជូនម៉ែឪផងទៅមួយខែត្រឹម500,000អីទៅជូនគាត់ទៅក៏ធ្វើតាមទៅញោមអ្នកតាមលោកមានកំណើតច្រើនដែរតាមទៅមួយខែត្រឹមតែ500,000ជូនគាត់ទៅដល់ហើយវាចេះតែជូនជូនចេះតែសបោញោមរោបានរោបានកាន់តែកើនកាន់តែរោកាន់តែកើនកាន់តែបានធ្វើផ្ទះជូនម៉ែឪអាផ្ទះឈើមិនហ្នឹងឬមកឬចោលណាពើផ្ទះវិឡាប្រពន្ធណានហើយឲ្យម្ដាយហើយវិឡាទឿគេណាមកទំហឹងប្រមាណនេះលេចបាត់ហើយដូចអាធំរបស់គេដែរ9 16ក៏មិនដឹង8 16មិនដឹងវិឡាទឿគេស្អាតណាធ្វើរបងធ្វើអីអស់ 4-5,000 ដែរអាឡូវទិញផ្ទះឡើងចិត្ត $200,000ទៀតញោមអាហ្នឹងគាត់ថាធ្វើបន់ជូនម៉ែឪអញ្ចឹងញោមជឿអត់ញោមជឿតែញោមទៅបានកូនវាមិនបាច់ជឿមិនអីទេនេះអាត្មាប្រាប់កំណប់ទ្រពលើគោកញោមអត់មានចាំបាច់ទៅបន់ព្រះឯណាទេព្រះនៅមុខហ្នឹងឲ្យតែដាក់ត្រូវគឺដឹងតែដោះហើយញោមតិចតយោតរោព្រះឯណាអុចធូបឲ្យមួយថ្ងៃ3ដងក៏មិនដឹងទៅជួយឲ្យម៉េចដែរឥឡូវទៅថ្វាយអង្គព្រះអង្គតែងាករោយើងមិនងាកផងមែនអត់ញោមហើយម៉ែឪយើងថ្វាយអង្គមពុកទឹកភ្នែកច្រោកធ្លាប់យំសាកូនថ្វាយអង្គមអត់ហេម៉េចមកកើតទុកខ្លាំងអីម៉េចអំភើបអូបាយចិត្តណាស់ហើយព្រះចេញទឹកភ្នែកហ្នឹងមិនធម្មតាណានេះមិនមែនថាហឺឲ្យគាត់យំប៉ុន្តែគាត់អគាត់សប្បាយចិត្តហើយព្រះនៅមុខយើងបែរជាភ្លេចបើតើពីទៅវិហារពើតើពីណៃណៃអីហុងស៊ុយអ្នកខ្លះរោហុងស៊ុយទៀតហុងស៊ុយនៅផ្ទះហ្នឹងអត់ដឹងញោមគ្រូហុងស៊ុយស្គាល់អត់ញោមអីហុងស៊ុយដែលស័ក្តិសិទ្ធដាក់ទៅដឹងថាត្រូវហ្មងអត់ទៅនឹកអត់អស់ច្រើនទេម៉ែនឹងហ្មងញោមម៉ែឪនឹងដាក់ឲ្យតែត្រូវរៀបឲ្យតែត្រូវមកហើយហើយតែបើរៀបមិនត្រូវទេទៅទៅគ្រូណាក៏មើលវាមិនត្រូវដែរគឺបនគុណគេថាគុណបនណាញោមគុណបនម៉ែឪនឹងគឺធ្វើឲ្យកូនចៅនឹងចម្រុងចម្រើនណាស់ហ្នឹងនិយាយចឹងឲ្យដឹងទាំងអស់គ្នាប៉ុន្តែញាតិញោមខ្លះក៏ដឹងហើយហើយធ្វើទៅខ្នើយមុងភួយអីរៀបចំឲ្យគាត់ហើយបានដាក់ម៉ាស៊ីនត្រជាក់ទៀតក៏លោចដែរនិយាយរំណាបានម៉ាស៊ីនត្រជាក់អីទៅគេចាញ់ភ្លើងឲ្យជាក់ដែរណាណាជាក់ហើយហើយស្ដាយលុយគេដឹងថាម៉េចឯងអញចូលចិត្តទេអាត្រជាក់អញ្ចឹងតែមិនស្ដាយលុយភ្លើងទេនិយាយចឹងចោះអត់ហ៊ានបើកទេអាចចេះដេកទេសិនតិចអីមិនធ្លាប់ម្យ៉ាងក៏មិនធ្លាប់មែនហើយម្យ៉ាងទៀតក៏ស្ដាយដៃលុយរឿងទិញអាម៉ាស៊ីនតិចនឹងផងអស់ភ្លើងនឹងផងប៉ិនបើកូនណាធ្វើកូននឹងដឹងឲ្យសបោហ្មង
ມັນចេះខ្វះម៉ាស៊ីនត្រជាក់នៅញោមតែនៅទៅណាក៏មានម៉ាស៊ីនត្រជាក់ដែរអាហ្នឹងគេជឿមជឿមដឹងហ្នឹងខ្មែរប្រាប់ទៅប្រាប់កន្លែងមានហើយគេមិនចង់មានហ្នឹងតាមគេហ្នឹងណាអាណាអាហ្នឹងហ្នឹងចំណុចទីទី3សេនាសនៈទី4ស្អីគេញោមកិលានៈភេជាតាមកែរោគពុកម្ដាយឈឺអីហ្នឹងបញ្ញាប់បញ្ញាល់ជួយព្យាបាលគាត់ទ្រាំគាត់មើលគាត់ចោលការងារសិនក៏ចោលទៅអាណាមឲ្យធ្វើឲ្យចង់ដេញអញចេញក៏ដេញទៅអញមើលម៉ែសិនអញមើលឪសិនធ្វើអញ្ចឹងទៅគ្មានណាគេទៅដេញទេឲ្យតែយើងច្បាស់ជាមួយគុណគេមានតែអាអីអាណិតគេអាណិតអ្នកដឹងគុណម៉ែឪទេវតាជ្រោមជ្រែងថែរកសាអត់ច្បាស់គុណម៉ែអើយអាត្មានិយាយពីច្បាស់ហ្នឹងហើយបើស្ទាក់ស្ទើរទេអូយរវល់ណាស់ម៉ែអើយអាណាជូនទៅពេទ្យតិចទៅខ្ញុំរវល់ណាស់ទៅបានទេនៅទៀតទៅចាំរវល់ទៅហើយនឹងធ្វើម៉េចណាចាំត្រូវតែលះបង់ពេលវេលាខ្លះសម្រាប់ឪពុកម្ដាយពេលដែលកូនឈឺញោមមានចាំអត់ពេលដែលកូនឈឺអ្នកណាយកកូនទៅពេទ្យពឹងគេឬក៏ម៉ែពេលដែលម៉ែឈឺណាយកទៅពេទ្យធុកធុកក៏មិនដឹងមកក៏មិនដឹងណាតាមមុនដូបដូបលើបានធុកធុកអីទៅបាក់ស្អាតបើតែកូនគេខ្លះគេស្ទុះស្ទៀនណាឲ្យតែលើម៉ែត្រូវការអីឪពុកត្រូវការអីឪពុកម្ដាយអាពាតឈឺអីមិនគឺព្រឹបព្រឹបជួយគ្នាមកអ្នកខ្លះជួយលុយអ្នកខ្លះជួយកម្លាំងព្រឹបព្រឹបកូននឹងដឹងតែចម្រុងចម្រើនទៅទាំងអស់គ្នានឹងឯងហើយនឹងគិតគូម៉ែឪនឹងគឺល្អណាស់ហើយព្រះយកមកឲ្យបន់យកទៅណាអស់ឲ្យតែយើងចេះសន្សំបន់ចេះត្រូវការបន់ពីគាត់អត់ចេះអស់ទេម៉ែឪនេះជាកំណប់ទ្រព្យមហាសាលដែលកូនយកមិនអស់គឺបន់ក៏កុសលមនុស្សយើងបើខ្វះបន់គឺខ្វះហើយញោមតែបើមានបន់វិញគឺមានណាគេថាមានលុយទើបមានអ្វីអ្វីទាំងអស់អត់ទាន់ត្រូវទេអាមានទាំងអស់ហ្នឹងវាត្រូវហើយមានទាំងវាស្រីក៏បានណាហ្នឹងលុយហើយណាប៉ុន្តែមានបន់នឹងយើងម្ដងទៀតណាមានបន់ទើបមានអ្វីអ្វីទាំងអស់អ្វីដែលយើងប្រាថ្នាគឺបានណាឲ្យតែមានបន់ព្រោះពេលខ្លះញោមយើងឈឺម្នាក់ឯងមានលុយប៉ុណ្ណាក៏ដោយហើយឈឺម្នាក់ឯងចៃដន្យគេអត់នៅអ្នកណាជួយយើងងាប់ហ៎ប៉ុន្តែបើយើងមានបន់វិញសត្វតែគេដើរមកចំពេលយើងឈឺធ្លាប់អត់ញោមតែពេលខ្លះដូចថាអត់ស្រួលខ្លួនសត្វតែគេមកទាន់ព្រឹកដោយសារបន់ជួយទេអានឹងនិយាយតាមធម៌ហើយបើខ្វះបន់វិញប្រកាច់តែឯងនៅបន្ទប់ទឹកនឹងឯងញោមអានឹងបនអស់ពេលណាប្របាក់ណាជាងកាលទៅនៅសុកសុកគេឲ្យនៅផ្ទះនេះមិនសុកមិនសាប់ទៅនៅក្រោយផ្ទះតែឯងវិលមុខស្លាប់តែឯងនោះក៏មានអានឹងខ្វះបនហើយអ្នកដែលខ្វះបនយកទោះបីមានកូនច្រើនប៉ុណ្ណាមានទ្រព្យយ៉ាងម៉េចក៏ប្របាក់ដែរប៉ុន្តែបើមានបនហើយកូនគេគិតគូកូនគេចាត់ចែងអានឹងនឹងនិយាយរឿងកូនបានយល់អត់រឿងកូនណាភៀវមកច្រើនហើយតែទេមើលភៀវញោមបែរខ្នងដាក់ភៀវមិនដឹងទេកូនគេទទួលហ្នឹងណាហ្នឹងហើយ
ឥឡូវនិយាយពីម៉ែឪវិញណានិយាយទាំងពីរចឹងមិញគាត់ថានិយាយទាំងពីរឥឡូវស្មាននិយាយពីម៉ែឪកុំហួងហែងពេកណាញោមទោះបីយើងមានកូនល្អប៉ុណ្ណាមានទ្រព្យសម្បត្តិប៉ុណ្ណាកុំហួងហែងពេកតែកាលណាយើងហួងហែងយើងជាប់ជំពាក់កូនជួយអត់បានទេតាន់អត់ពេលដែលយើងចេញពីលោកនេះទៅកូនគេទៅតាមយើងអត់អត់ទេអ្នកណាទីពឹងរបស់យើងខ្លួនឯងញោមម្នាក់ឯងគត់មកក៏តែម្នាក់ឯងទៅវិញក៏អ្នកឯងដែរអញ្ចឹងត្រូវរកអីទីពឹងព្រះពុទ្ធព្រះធម៌ព្រះសង្ឃទានសិលភាវនាអានឹងអញ្ចឹងជាទីពឹងរបស់យើងកូនគេដឹងជារឿងរបស់កូនចុះកូនមិនដឹងក៏ជារឿងរបស់កូនដែរណាកូនគេដឹងយើងក៏ជារឿងរបស់កូនកូនមិនដឹងក៏ជារឿងរបស់កូនមានរឿងយើងអត់អត់ទេរឿងយើងគឺថាយើងមានទានហើយនៅយើងមានសិលហើយនៅយើងមានភាវនាហើយនៅយើងមានសេចក្តីអត់ធន់ហើយនៅយើងលះបង់នឹងការហួងហែងនៅយើងលះបង់នឹងការខឹងក្រោធនៅអាហ្នឹងតែយើងត្រូវគិតទៅថ្ងៃឈប់ខឹងគេនៅនៅតិចតិចដែរហ្នឹងថ្ងៃមិនមែនតិចណាស់ខ្លះនៅច្រើនទៀតហ្នឹងណាអាហ្នឹងតែយើងត្រូវគិតទៅរឿងកូនគេចេះគិតហើយញោមម្នាក់នោះញោមគាត់ជាប់ជំពាក់អានៅសុកខ្មែរយើងនឹងខ្ជិលប្រាប់គាត់ជាប់ជំពាក់លុយពេកញោមគាត់ចេះធ្វើបន់ទេហើយគាត់ចូលចម្បាក់លុយពេកស្លាប់ទៅទៅកើតជាសត្វនៅលុយហ្នឹងឯងញោមអាហ្នឹងអ្នកណាជួយយើងកើតយើងខំជួយកូនហើយមកជីវិតទីបំផុតពេលដែលយើងកើតទៅជាសត្វគេដេញចេញទៀតណាអាហ្នឹងគេអត់ស្គាល់ម៉ែស្គាល់ឪទេអត់ស្គាល់ទេតែកើតទៅជាសត្វឆ្ងាយពីគ្នាហើយហើយរឿងនេះមិនមែនមួយរឿងទេគឺវាច្រើនករណីណាស់ចិញ្ចក់តកែហ្នឹងអត់ណាស់មិនមែនអ្នកឆ្ងាយណាញោមចិញ្ចក់កដោយតកែកដោយឆ្មាកដោយសណក់កដោយសត្វដែលនៅក្នុងផ្ទះយើងមិនមែនអ្នកឆ្ងាយទេសូមជម្រាបឮអត់ហ្នឹងមកពីអីមកពីយើងគិតពីគេពេករហូតដល់ទៅផ្លេចគិតពីខ្លួនខ្លួនឯងហ្នឹងនិយាយពីម៉ែម្ដងនិយាយពីឪម្ដងកូនគេយើងនិយាយពីកូនគិតក្តៅមកគិតក្តៅរឿងកូនកូនគេដឹងក៏សាធុទៅមិនដឹងក៏មិនដឹងធ្វើម៉េចប៉ុន្តែរឿងយើងត្រូវតែដឹងបើយើងជាប់ជំពាក់ពេកយើងទៅណាមិនរួចទេហើយយើងថាអោជាប់ជំពាក់កូនមកកើតជាកូនវិញអាហ្នឹងវាក្រន់ប្រយ័ត្នតែមកកើតជាជីងចក់ទៅម៉េចទៅទៅកែអីយ៉ាងទៅនៅអង្គុយមើលគេអ្នកខ្លះកើតជាសណក់អញញោមអង្គុយយាមទៅផ្ទះនឹងឯងយកឡើនឹងដើរមើលហើយមើលរបស់របរក្នុងផ្ទះនឹងប្រាប់គេនិយាយគេមិនលឺគេមិនយល់ចង់និយាយប្រាប់កូនថាអញ្ចេះអញ្ចេះគេមិនយល់អោយកឡើមនុស្សព្រុសមនុស្សដើរចុះឡើឯងព្រុសប្រាប់អីយ៉ាងទៅអានេះអ្នកផ្ទះដេកលក់អស់លេងខំមើលខំថែរបស់ឲ្យគេទៀតហើយគេត្រូវចិត្តទៅគេឲ្យអីស៊ីទៅវាអត់ទេមួយជើងអញញោមគាត់មួយជើងអត់នឹងយករបស់គេណាហើយឆ្មាក៏ចឹងដែរគេស្រឡាញ់ទៅគេឲ្យទៅគេមិនស្រឡាញ់ទេឯងឃ្លានពេក
ទៅយកសាច់គេគេដាក់បដោយហើយមិនមែនអ្នកឆ្ងាយទេមិនយាយអញ្ចឹងមិនមែនតែមើលងាយប្រមាថអីទេណាប៉ុន្តែមកពីការជាប់ជុំជុំពាក់រឿងវាច្រើនអ្នកខ្លះញោមប្តីប្រពន្ធនិយាយអស់រឿងចុះប្តីប្រពន្ធស្រឡាញ់គ្នាតាហ្នឹងស្លាប់ទៅស្លាប់ទៅយប់ឡើងមកអោបយាយហ្នឹងញោមមកពោះថ្លាន់បដោយញោមមកកើតជាពោះថ្លាន់មកអោបយាយហ្នឹងយាយនោះព្រៃស្រែកណាណៃចុងក្រោយដឹងរឿងនោះទៅតែឯងទៅទៅយើងភពផ្សេងគ្នាហើយដល់គេថាអញ្ចឹងកំសត់អត់ញោមមកទៅទៅចែកផ្លូវគ្នាទៅមកមានរឿងមួយទៀតព្រះសំដែងស្រឡាញ់កូនពេកស្លាប់ទៅទៅកើតជាសត្វសណ្ណោញោមជាឆ្កែកែកែព្រៃទៀតកែចោទៀតកូនដើរចូលព្រៃដឹងថាព្រៃនឹងមានចោទៅព្រុះទៅខាត់កូនគេដាក់មកដុំថ្មយំមកដុំដីមកតបងអត់ដឹងថាជាម្ដាយការពីណាហើយជឿមជឿមដឹងទេមកគាត់ទៅប្រាប់ទៅទេអារឿងការជាប់ជុំជុំពែអារឿងខាងក្រៅក៏ចឹងដែរតែយើងស្អប់យើងស្អីនឹងមកតលងគេនឹងឯងខាងកូននោះអប់កូនជេរបចោលកូនយប់ឡើងមកបលាចកូនទៀតប្រាប់ទៅហើយចុះអត់មានអ្នកឆ្ងាយទេមករੂរੂរੂរឿងកូនចៅអីចឹងទៅតែកើតក្នុងកំណើតមិនល្អអីចឹងណាប៉ុន្តែបើញាតញោមមានចិត្តស្ងប់មិនជាប់ជំពាក់មានចិត្តបញ្ជូនទៅកាន់ទានសិលភាភាវនានោះញាតញោមបានទីពឹងណានឹងត្រឡប់មកវិញណាមិននិយាយពីភាពអវិជ្ជមានប៉ុន្តែបើមកជាវិជ្ជមានវិញញាតិញោមធ្វើទានធ្វើសិលឲ្យតែល្អភាវនាឲ្យតែល្អអស់ជីវិតទៅឬក៏ថ្ងៃណាត្រូវបែកធ្លាយរាងកាយនេះទៅមិនទៅកាន់កំណើតថោកទាបទេថែមទាំងទៅកាន់កំណើតល្អល្អមកមើលថែកូនទៀតណាមកមើលថែកូនទៀតណាមើលចឹងទៅដូចម្នាក់នោះនិយាយអស់មកហើយលោកចាស់ហើយគិតមិនហ្នឹងទីទៀតណាណាទីទៀតម្នាក់នោះខំធ្វើបន់ពីក្មេងបានបន់នឹងច្រើនណាធ្វើ6ព្រះណាជាប់ជំពាក់នឹងប្រពន្ធស្លាប់ទៅទៅកើតជាទេវតាប៉ុន្តែមកយកប្រពន្ធទៅនៅទេវតាដែរហើយមានអញ្ចឹងដោយសារតែបន់នឹងគេធ្វើបានច្រើនអញ្ចឹងញាតញោមកុំភ្លេចបន់ភ្លេចអីក៏ភ្លេចទៅប៉ុន្តែកុំឲ្យភ្លេចបន់អ្នកណាចោលអីក៏ចោលទៅកុំឲ្យតែចោលចោលបន់កុំព្រោះតែមនុស្សមិនល្អយើងឈប់ធ្វើល្អញោមកុំព្រោះតែមនុស្សមិនល្អយើងឈប់ធ្វើល្អពេលខ្លះយើងថាអូអញឈប់ធ្វើបន់ណាដោយសារតែចេះចោលខាតណាគេថាតែយើងនឹងឯងអញ្ចឹងកុំព្រោះតែមនុស្សមិនល្អយើងឈប់ធ្វើល្អអញ្ចឹងរឿងគេមិនល្អជារឿងរបស់គេរឿងយើងគឺយើងត្រូវតែបន្តសេចក្តីល្អនឹងទៅទៀតណាបន្តសេចក្តីល្អអ្នកណាថាមិនថាទៅពេលខ្លះយើងធ្វើបន់ក៏គេមិនសប្បាយចិត្តដែរពិសេសឪវាមែនអត់យើងការយើងធ្វើបន់ពេកដើរបាត់បាត់តិចបន់តិចបន់គឺខឹងដែរណាអញ្ចឹងយើងធ្វើណាអ្នកខ្លះចិត្តខាងក៏គេមិនសប្បាយចិត្តអីយើងទៅធ្វើបន់ឯណាណៃគិតតបនចៅកូនចៅចៅអាហ្នឹងក៏មានពាក្យចឹងទៅ
ប៉ុន្តែយើងមិនមែនទៅលះបង់កូនមិនមែនទៅលះបង់ចៅឯទេយើងជួយមើលមិនអញ្ចឹងណាជួយមើលកូនអត់រាល់ថ្ងៃមើលចៅអត់ប៉ុន្តែកុំភ្លេចមើលខ្លួនឯងផងណាមើលខ្លួនឯងមើលអីអាត្មាអញមានទីពឹងនៅមិនមែនពឹងកូនកូនលើកដៃលើកអាហារលើកទឹកឲ្យយើងបានទីពឹងមិនមែនទីពឹងតែនឹងទេតែនឹងគាត់តែជាទីពឹងមួយគ្រាទេប៉ុន្តែទីពឹងទៅកាន់បរៈលោកនោះគឺខ្លួនឯងនឹងឯងមានខ្លួនឯងជាទីពឹងមានខ្លួនឯងទីពឹងត្រង់ណាគឺត្រង់ខ្លួនឯងមានព្រះរតនៈត្រៃក្នុងចិត្តព្រះពុទ្ធពធព្រះសង្ឃញាតិញោមភាវនាទៅយប់ឡើងមុននឹងសម្រាកសម្រានអីពុទ្ធោពុទ្ធោអីចឹងទៅបាន10 20ចប់100ចប់អីចឹងទៅឬក៏ធម្មោសង្ឃោពុទ្ធានុសតិពុទ្ធានុសតិអីចឹងទៅធម្មានុសតិភាវនាបន្តិចបន្តិចចឹងទៅធ្វើបានអត់មិនចាំពេងភ្នែនអីទេនេះក៏បានដែរប្រប្រារបៀបសោធអីហើយស្ដាប់ធោអីចឹងទៅសោតិចទៅពុទ្ធោពុទ្ធោពុទ្ធោអីចឹងទៅលក់ទៅក៏លក់ទៅញាក់ឡើងក៏សុខសប្បាយចឹងទៅចាំបាច់អីទៅគួយពិតបាត់ភ្នែនពេនប្របាទអីទេហើយបើបានពេនទៅទៀតក៏ល្អបានពេនឲ្យវាត្រង់ល្អទៅក៏ល្អបើអត់ទេភាវនាចម្រើនមេត្តាភាវនាឬក៏ចម្រើនពុទ្ធានុសតិអីចឹងទៅប៉ុណ្ណឹងញាតិញោមស្ងប់ហើយសុខវានៅត្រង់សេចក្តីសេចក្តីអីសេចក្តីស្ងប់ហើយបើមិនស្ងប់ទេសុខអត់អត់ទេអញ្ចឹងញាតិញោមត្រូវមានខ្លួនឯងជាទីពឹងព្រះអង្គសម្ដែងថាអត្តាហេអត្តនោនិថោកោហេនិថោបរោសយាអត្តនាហេសតន្តេនៈនិថាងលបតេទុលភាំខ្លួននឹងឯងជាទីពឹងរបស់ខ្លួនបកុលតីនឹងទីពឹងដូចបណ្ឌិតបានបកុលដែលបានអប់រំទូមានខ្លួនឯងល្អហើយរមែងបាននៅទីពឹងដែលគេបានដោយកម្រសូមអនុមោទនីនឹងចប់ហើយប៉ុណ្ណឹងមិនច្រើនអីទេទេពីកូនទេពីម៉ែទេពីឪចាំអត់ញោមចាំខ្លះអត់ហំទីឡើងជិតមួយម៉ោងនេះអត់ចាំហេវណាញោមនេះដល់ថ្ងៃពុំអត់អាហារពេលល្ងាចផងហើយអត់ចេះអត់ចាំអញ្ចឹងអីមិនទេញោមណាចាំចាំតាមធម្មតាសូមប្រម៉ែប្រមោនៅបឹងកសលកាលឡើងអំពីធម្មទាននេះនៅប្រគេនពុពគុណចាស់បានបុណ្យគុំក្នុងទីនេះនឹងចែកបនញាតញោមទាំងអស់គ្រប់គ្នាកូនចៅប្រុសស្រីនិងម្ចាស់ដើមទានប្រទានដើមបនប្រមួយលើដោយពុទ្ធបរិស័ទទាំងអស់ដែលបានជួយមកចូលរួមក្នុងពិធីបន់នេះសូមបងកុសលថ្នាក់ធម្មទាននេះចូលមានដល់គុណចាស់ញាតញោមសូមបន់នេះត្រត្រង់គុណចាស់ញាតញោមឲ្យបាននៅសេចក្តីសុខនិងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីក្លៀងធ្លាតឡើយអញ្ញាធម្មទេសនានិតិតារិកាសម្ដែងពធទេសនាក្នុងឱកាសទីនេះក៏ដល់នៅស្ដីបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង